ច្រានពោញាតញោមវេនបន្ទី8ពោវេនបន្ទី8ថ្ងៃ800ខែភិត្របុត្រឆ្នាំកោឯកស័កពុទ្ធសករាជ2563ហើយត្រូវនៅថ្ងៃ22កញ្ញា2019ហើយពោហើយសូមជូនបនជូនកុសលបានដល់ញោមឧបាសិកាអៀបឆៃហុងញោមឧបាសិកាអៀបឆៃហុងព្រមទាំងកូនចៅនៅឡុងបិចកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកពោដែលមានសទ្ធាជ្រះថ្លាកាន់វេនបិនមួយវេន300ដុល្លារពោដើម្បីឧទ្ទិសបុណ្យកុសលបានដល់បុព្វការីជួនមានមេត្តាបៃតាញាតិកាទាំង7សណ្ដានដែលបានចែកឋានរំលែកខន្ធទៅកាន់បរលោកខាងមុខដែលមានឧបាសកជាឪពុកអៀបជូឧបាសិកាណាដែលត្រូវជាម្ដាយតាំងបួយហួយនិងកូនស្រីឡាំបូឡាតកូនស្រីឡាំបូឡាវីកូនប្រុសឡាំច័ន្ទដារាឡាំច័ន្ទអូឡាំភីរ៉ូអូព្រមទាំងញាតិកាទាំង7សម្ដានសម្បានសុខសេមផ្សានក្នុងសុគតិភពជាភយោភាពពោះឲ្យលោកប្រាក់សរមលោកប្រាក់សរមនិងអ្នកស្រីណនដានីពោះលោកប្រាក់សរមនិងអ្នកស្រីណនដានីពីញូហ្សេឡង់ព្រមទាំងបុតក៏មានសទ្ធាជ្រះថ្លា50ដុល្លារក្នុងការចូលបុណ្យកាន់បិណ្ឌផងដែរតកៅវេនភូមិណាហ្នឹងនេះស្វាយត្ដោកស្វាយត្ដោកនិងលួងអស័យស្វាយត្ដោកឃុំអីជាក្រែងឬលួងសណោហ៎អញ្ចឹងពោហើយវេនសាមគ្គីមានភូមិស្វាយតដោកភូមិមន្លងរស័យរូបរួមផងដែរពោខ្ញុំហនសូមជូនបនជូនកុសលបានដល់ញោមឧបាសិកាអៀបឆៃហុងឧបាសិកាអៀបឆៃហុងដែលត្រូវជាបងស្រីញោមឧបាសិកាអៀបឆៃគីមទៅនៅសន្តាអាណា
បងញោមមកបាសិកាអេឆៃហុងនៅឡុងបិចកាលីហ្វ័រញ៉ាអាមេរិកព្រមទាំងកូនចៅមានសភាជ្រះថ្លាកាន់វេនបិនមួយវេននៅវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបមួយវេន300ដុល្លារហើយរួមសហការសាមគ្គីហៅថាវេនបិនសាមគ្គីក៏សូមបន្តបន់កសលបានដល់លោកឪពុកឯកបានជាឋានទៅកាន់បរលោកខាងមុខបងបងលោកឪពុកគឺឧបាសកអេបជូឧបាសកអេបជូឧបាសិកាតាំងបួយហួយហើយនឹងកូនស្រីឡាំបូឡាតកូនស្រីឡាំបូឡាវីកូនប្រុសឡាំចន្ទរាឡាំភិរោព្រមទាំងញាតិការទាំង7សម្ដានហើយផងដែរក៏សូមជូនបនជូនកសលបានដល់លោកប្រាក់សារំកូនលោកប្រាក់សារំនិងគ្រូសាភិយាអ្នកស្រីននដានីបងអ្នកស្រីដនដានីដនដានីនៅញូសេឡង់បងញូសេឡង់មានសភាជ្រះថ្លា50ដុល្លារផងដែរចឹងបនវេនសាមគ្គីទី8នេះគឺមានពុទ្ធបរិស័ទទូទាំងភូមិស្វាយតដោកនិងភូមិអន្លង់រស័យបងអខុំជាក្រែងឃុំលងសណស្រុកជាក្រែងខេត្តសៀមរាបបងអាយុកោពេលវាអភិវ្យាតនតៃលេសណៃចង្វត
ยาปัจจัยนาจัตตาเราธรรมเมวัฒนติอายุวันนาสุขังยะยะตาบาทอันนี้คือภูมิวายจะตาวภูมิมันรอบมันไตรวมจมูกคนมิจฉาลูนตะบาทบาทการแบนแอบานบองโกงคนมุยในอเมริกาณตาปรางกาตรุกไลเกเนื้อเตียนมาตามเกียรติคุณลูนตะบาทបាទព្រះអង្គលោកបានចាត់ចែងបាទវេពេនជាមួយគុំវាយស្តោជាមួយគុំលំដែងបាទ300ដុល្លារដែរបាទចាត់ចែង200នំ100ដុល្លារព្រះអង្គគាត់ដាក់ឲ្យគេផងបាទបាទប៉ុនថាភិក្ខុណានុពទានគាត់បានហើយគាត់ដាក់ក្នុងវត្តដែរនេះបាទលោកព្រះបានគុណគាត់ដល់ឯកលសម្រាប់ចាត់ទៀននៅបរាំងនៅកណ្ដាលនៅមរិទ្ធមកទទួលគុណគាត់ដល់ពេលកាន់តែជាមួយបាច់បោជាមួយរងត្រីបាទចូលរួមជាមួយពេលកាន់ពី8ត្រង់ថ្ងៃ9បាទចូលកាន់កាន់បែនគឺថាថ្ងៃទី8បាទត្រង់ថ្ងៃ9នេះឯងបាទអាចដឹងថាមកតាទេមើលវិញណាស់ណាស់នេះគេនិយាយទៅបាយតំរងតែរួមមួយទីគុណបងរួមសបាដល់ចូលរួមដែលបានបន្ទូលមកបច្ច័យពីអាមេរិកពីបារាំងកាណាដាចូលរួមវិញពេលទីកំពែងប្រងទី9នេះបាទលោកអ្នកជូនបន្ទូលដល់អាគុយបោះអង្គអត់ជូនអ្នកทางเวทุมเตพร้อมทุกข์ตามอมิตาเทียนเตบาดอบโอ้ยดอบไหนไม่สมัยดอบไหนไหนปุ้งไหนดอบไม่สมัยอ่าจากกันปี99ไป99ด้วยขนาดอ่าไงโยนกันปี98เว้นกันละกันที่98ครอบថ្ងៃ9โอ้ซะไป98បាទអាប់ពេញ8ប្រង9នេះចង់តលឿនបាទគាត់ឃើញដល់គេចូល9ល្ងាចនេះបាទចង់តលឿនសោះមែនតាហូនសោះហើយគេប្រមៃបាទដូចតែតំលោកតាលោកជាតែមុខព្រះអង្គដើម្បីនមស្ការព្រះរតនត្រ័យបាទយើងបន្តបន្តកណានុពទានដាក់បែនវិញបែនហើយយើងត្រូវនមស្ការព្រះណត្រ័យបាទប្រពន្ធព្រះបណ្ដាំទី7បាទសូមអនុមោទនាញោមលោកវេនទីព្រះកោនអ្នកយមណោព្រះ
ានថ្លៃព្រមទាំងព្រះធម៌ជ្រាបជ្រៅបបរអក្រសាក្រៃ 84,000 ព្រះធម្មខាន់នៃណៃរតបាជិនស្រីទីព្រះរាជអំព្រមទាំងព្រះតាំងប្រសាសិលព្រំជាបតិរាពុទ្ធលាកាត្រណហាប្រសាបំផុតញោមសូមនំអត់កាយវាចាចិត្តដោយដៃជាញោមលើកអាចប្រអំដាក់លើសិរសាសូមកំចាត់បំសាត្រូវនាងលោកតាប្រកគីវិញ្ញាតរវងអ្នកមោតតៈពេកវៈអារាតោសម្មាសម្ពុទ្ធានអ្នកមោតតៈពេកវៈតោអារាហតតោសម្មាសម្ពុទ្ធានអ្នកមោតតៈបានតាល់យើងខ្ញុំណាក់ពេញសោ
Yeah.
ิโตคามโตอาเทียไปเทียหามโตอาเมเทียติเทียยุกาหามโตอาโรเทียหามโตสามปาใจให้สมัยกลางโตสมเด็จตานันโตโตคาปาตาจะเนตโตคาไปเทียปาตาបេជាតោកាបាតាសោកាហំទុតាពេបេបាននិឡោតាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាតាតាសេចក្តីទុកទៅដែលដល់ហើយនៅព្រៃសូមឲ្យជាតាបានព្រៃទៅហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកត្រូវអង្គមានដែលដែលគូនចាំបានធ្វើហើយព្រះគុណអើយសូមសាច់ចាអូផលនៃណាជុំមេត្តាបេតាខ្ញុំដូនអ្នកជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគង់មកជួបជុំទទួលផលដែលគង់ចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់សូមមិនដល់ថ្ងៃយ៉ាងណាទាំងអានណែសូមទីពឹងលើទេវតាសូមមានចិត្តមេត្តាញាំបាឡាទាំងអានណែជូនឲ្យខ្ញុំផងដោយបំណងកំបែកវេកូនចៅនៅឯណែមិនប្រហែលមកជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកបានតែលោកបញ្ជូនមកគ្រប់គ្រងគ្នាតាមបៃតងផលទៀនសូមឲ្យបានទៅសពជាកូនចៅទាំងអស់គ្នាបានពូជាជូនទៅឡងទេវាគន់បានអ្នកវេទយងសាពេលោកកម្មមកយេសានតាទេវន្តាហារហេអត្តមង្គេណវន្តេហំកាតបានសំដរតមន្តតេយោកាលិតោទោសោពុទ្ធោហមេតុតានញាមន្តអត្តមង្គេណវន្តេហំកាមមេចកុវេទាំងបរង្គមេយោកាលិតោអមោហមេតុ
បងញាតិញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិនិងញោមញាតិទាំងក្នុងប្រទេសក្រៅប្រទេសបងពេលវេលាជាទៅមកហើយវេន1វេន2វេន3វេន4 5 6 7 8បងថ្ងៃនេះឆ្លងវេន8ហើយចូលវេន9ទៀតហើយច្រើនពោហ្នឹងហើយហើយមិនបើកមិនបើកគឺភ្ជុំបិណ្ឌចេញវស្សាកឋិនបងអំទូកអំបុកសាភិះព្រះខែទៅដល់ចូលឆ្នាំជួយទៅដែរពូអញ្ចឹងពេលវេលាហ្នឹងគឺវាលឿនណាស់ច្រើនពូដូច្នេះហើយបានប្រពុតត្រង់ត្រាសំដែងចាញ់ទុកមកថាកុំឲ្យយើងទាំងអស់គ្នានេះប្រហែសធ្វេណាគេហៅថាប្រមាទទៀកហ្នឹងប្រមាទថាពូប្រមាទទៀកហ្នឹងគឺមានន័យថាប្រហែសធ្វេប្រហែលធ្វើថៃយើងនៅក្មេងកំទាន់ធ្វើបុណ្យណាកំទាន់សំសិលកំទាន់រៀនធัวហ្នឹងហើយឬក៏ប្រហែលធ្វើថាអញសុខភាពល្អមិនឈឺអីទេដូច្នេះយើងទាំងអស់គ្នាត្រូវខំរេះរេកគិតថាអ្វីអ្វីទាំងពួងមិនទៀងរៀបទាំងជីវិតរបស់យើងផងដែរចរានពូនអាយថ្ងៃនេះវេនឆ្លងវេនបិណ្ឌណាទី8ពេលល្ងាចសូត្រមន្តចម្រើនព្រះបរិត្តហើយពេលព្រឹកក៏បោះបាយបិណ្ឌដាក់បិណ្ឌនៃសពគ្រប់ប្រការហើយក៏ប្រគេនជាគូដល់ព្រះសង្ឃនិងនិមន្តព្រះសង្ឃសម្ដែងព្រះធម៌ទេសនាចរានពោហើយក៏រាប់បាតដល់ឆ្លងជាកិច្ចបង្ហើយបុណ្យអាយអរគុណញោមបាសកាអៀបឆៃហុងញោមបាសកាអៀបឆៃហុងព្រមទាំងកូនចៅនៅឡុងបិចកាលីហ្វ័រញ៉ាអាមេរិកដែលបានចូលបុណ្យកាន់វេនបាន $300ទៅបុណ្យកសលដល់លបា
សពជាពុកណាភាពជូរម្ដាយតាំងបុយហួយប្រមទាំងកូនស្រីមានឡាំបូឡាតឡាំបូតាវីឡាំភាលោឡាំភារោឯជាដើមច្រើនពូឡាំនៅឡាំវិចកាលីហ្វ័រញ៉ាអាមេរិកហើយលោកប្រាក់សរមលោកប្រាក់សរមនៅស្រីណនដានីនៅស្រីណនដានីពីញូសេឡង់បូហើយក្នុងនោះក៏មានភូមិគេហៅថាភូមិស្វាយតកោភូមិលួងរស័យបូកំឡុងភូមិលួងសំណស្រុកជាក្រែងខេត្តសៀមរាបភូមិជាក្រែងស្រុកជាក្រែងខេត្តសៀមរាបបានមរុំប៉ុនសាមគ្គីផងដែរអញ្ចឹងអរគុណញាតិញោមបាទចូលម្ដងទៅកាត់ទីតូចមិនដឹងថាទៅទៅតែរបស់ការហើយគេទៅឡើងរូនទៅទៅកាត់បាទបាទទៅទៅទៀតចូលក្រៅហើយ